ភ្នំពេញក្រោនឯសន្តានពណ៌ក្រហមជាម្ចាស់ផ្ទះទទួលក្រុមភ្ញៀវ ISI ដង្កោសែនជ័យឯសន្តានពណ៌ខៀវបាទក្នុងការប៉ុនប៉ងយើងឃើញថាភ្នំពេញក្រោនបង្កើតឱកាសល្អៗជាច្រើនផងដែរត្រង់នេះបាទគឺទាត់កាច់រហូតបាទខុសគោលដៅចំណែកត្រង់នេះវិញការបាទរបូតការគ្រប់គ្រងហើយភិរ៉ាត់ក៏ព្យាយាមសុទ្ធប៉ុន្តែមិនបានសម្រេចនោះទេសាទីនៅក្នុងការប្រកួតនេះក៏សកម្មណាស់ដែរគឺបាទព្យាយាមទាត់គូមួយជើងត្រង់នេះខ្ទាតពីខ្សែការពារសេចច័ន្ទប្រសិទ្ធបាទដល់ដៃរបស់អ្នកចាំទីវរៈវឌ្ឍនាបាទចំណុចនេះហើយដែលកើតឡើងនៅគ្រាប់បាល់ទី1តាមរយៈការបញ្ជូនឆ្ងាយ Bruno Hernandez បញ្ជូនចូលក្នុងប្រអប់ហៅសុកណេតរត់មកដណ្ដើមទីតាំងបានយ៉ាងល្អនឹងពេនបញ្ចូលទីគ្រាប់នៅមុខលើកដំបូងនៅក្នុងការប្រកួតបាទ Bruno គៀសមួយបាទកោងធ្លាក់ទំនងមែនតែនសុកណេតបណ្ដល់បាទពេនបញ្ចូលទីបាទសម្រាប់ការបញ្ជូនត្រង់នេះវិញបាទគឺបាទធ្វើបានយ៉ាងល្អហើយក៏កាត់មកតែការតែតរបស់ Moses Dyer បាទប៉ះនឹងរបាទីខ្ទាតចេញក្រៅបាទបន្តមកទៀតឡុងភិរ៉ាត់ក៏ព្យាយាមទាត់មុំតូចតែមិនចំគោលដៅនោះទេបាទការបញ្ជូនបាល់ដោយភិរ៉ាត់ជាថ្មីម្ដងទៀតបាទមួយជើងពីក្រៅប្រអប់តែចំជំហរដោយបាទកីឡាករវីនីនបាទចិនវីនីនទាត់មកបន្តមកទៀតក៏មានបាទការទាត់កាត់ចូលទៅក្នុងតែមិនចំគោលដៅការបត់របស់បាទកីឡាករហើយសុកណេតបាទសុកណេតបញ្ជូនបាទទាត់ពីក្រៅប្រអប់ត្រង់នេះមិនចំគោលដៅទេបាទបន្តទៅទៀតបាទបញ្ជូនត្រង់នេះព្យាយាមតែដោយ ISI កីឡាករហើយសុកណេតតែមិនបានសម្រេចការបញ្ជូនកាត់របស់ភ្នំពេញក្រៅត្រង់នេះទៀតប៉ុន្តែនីតូមិនអាចទាត់ចំបាល់នោះទេការបញ្ជូនត្រង់នេះមកតែទៅមិនចំគោលដៅទៀតបាទបន្តមកវិញបាទការរុញឲ្យលងមិញហៅបាទអុនដាក់ស្នូស្កេត្រង់នេះក៏ល្អណាស់ដែរតែបាល់បាទប៉ះដៃអ៊ុំវិចិត្រនិងបុករបាបាល់ free kick បាទធ្លាក់មកសាទីក៏ដេកខ្លួនទាត់មួយតែក៏មិនចំគោលដៅទៅទៀតពីក្រៅប្រអប់ឯនេះវិញផាក់យ៉ុងរុញឲ្យប្រេណូកាត់ទៅបាទមិនចំគោលដៅអៀមរតនាបាទរត់តែត្រង់នេះក៏ចំខ្សែការពារហើយនេះហើយដែលកើតឡើងជាគ្រាប់បាល់ទី2បាទឡើងមកអស់ដើម្បីរកគ្រាប់បាល់សល់ទៅអ្នកចាំទី1យ៉ាគីតេបាទទៅទៀតបណ្ដើបាទបញ្ឆោតមួយផុតវិចិត្រហើយក៏សុទ្ធបញ្ចូលទីបានយ៉ាងល្អគ្រាប់បាល់ទី2និងជាគ្រាប់បាល់ចុងក្រោយសម្រាប់ការប្រកួតបាទពីព្រីរីរបស់ក្រុមអ្នកគាំទ្រក៏ដូចជាកីឡាករហើយយ៉ាងណាក៏ដោយយើងឃើញមានបាល់ត្រង់នេះមួយទៀតបាទរៀបរៀងបានដោយ Miguel Rodriguez លោកអញ្ញាកណ្ដាលក៏ផ្លុំកញ្ចែបញ្ចប់ការប្រកួតជាផ្លូវការ ISI និងកោសែនជ័យឡើងទៅកាន់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់រួមជាមួយនឹងបេក្ខជនរាជស្វាយរៀងវិសាខានិងបឹងកេតប្រិយមិត្តទស្សនិកជនជាទីមេត្រីការផ្សាយផ្ទាល់របស់យើងមកដល់ទីបញ្ចប់សម្រាប់ពេលនេះខ្ញុំបាទរស់កណ្ដាលរួមជាមួយនឹងក្រុមការងារផ្សាយផ្ទាល់ទាំងអស់របស់ BTV News សូមអរគុណ